ជំរាបសួរបងប្អូនថ្ងៃនេះយើងមករៀនប្រភេទបាទប្រភេទគឺការបូកប្រភេទដែលមានភាគបែងដូចគ្នាបាទដូចដែលបានឃើញនៅក្នុងផ្ទាំងវីដេអូនេះគឺ6ភាគ20បាទបូកនឹង9ភាគ20បាទហើយស្មើបាទនេះគឺជាការបូកប្រភេទរវាងប្រភេទដែលមានភាគបែងដូចគ្នាតើគេត្រូវបូកដូចម្ដេចបាទអញ្ចឹងយើងត្រូវអនុវត្តវាដោយធ្វើបាទប្រមាណវិធីគឺ6បាទ6ភាគ20បាទបូកនឹង9ភាគ20បាទអញ្ចឹងនៅក្នុងការបូកប្រភេទថ្នាក់ទី4ទី5ទី6ដើម្បីបូកប្រភេទដែលមានភាគបែងដូចគ្នាបាទអញ្ចឹងភាគបែងវាគឺ20បាទ6ភាគ20បូកនឹង9ភាគ20អញ្ចឹងភាគបែងវា20ដូចគ្នាបាទអញ្ចឹងយើងបូកតែភាគយកបាទភាគយកគឺ6ហើយនឹង9មានន័យថាយើងបូកភាគយកនិងភាគយកឯភាគបែងយើងរក្សាវាទុកនៅដដែលបាទឥឡូវយើងចាប់ផ្ដើមបូកវាបាទអញ្ចឹងស្មើបាទភាគបែងរួមយើងរក្សាទុកវា20បាទភាគបែងគឺ20បាទអញ្ចឹងនេះ6សញ្ញាបូកបាទបូកនេះបូកនឹង9ស្មើបាទអញ្ចឹង9ឬក៏6បូក9នេះស្មើ15យើងសរសេរលេខ15បាទចំណែកឯភាគបែងយើងរក្សាទុកនៅដដែលបាទនេះយើងសម្រាយវែងបាទបើខ្លីយើងដាក់យក6នេះយកមកបូកជាមួយនឹង9ស្មើមក15លើ20តែម្ដងប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនតាមបន្ទាន់នៅក្នុងការបូកប្រភេទដែលមានភាគបែងដូចគ្នាកន្លងមកបងប្អូនច្រើនតែបូកថាយក6នេះបូក9ហើយយក20នេះបូក20ហ្មងអញ្ចឹងវាឃើញ15ភាគ20បាទអញ្ចឹងវាអត់ទាន់ត្រឹមត្រូវទេបាទអញ្ចឹងវីដេអូនេះគឺជំនួយដល់បងប្អូនក្នុងការបូកប្រភេទមានភាគបែងដូចគ្នាយើងត្រូវអនុវត្តដូចម្ដេចបាទអញ្ចឹងលទ្ធផលវាគឺយើងឃើញ15ភាគ20ក៏ប៉ុន្តែយើងអត់ទុកវាអញ្ចឹងយើងបង្រួមវាឬក៏សម្រួលប្រភេទនេះឲ្យនៅតូចបាទគឺយើងត្រូវបង្រួមមានថា15ភាគ20យើងត្រូវចែកនឹង5បាទភាគបែងក៏ចែកនឹង5ដែរអញ្ចឹងភាគយកចែកនឹង5ភាគបែងក៏ចែកនឹង5ដែរអញ្ចឹងគឺ15ចែកនឹង5បាន3ចំណែក20ចែកនឹង5គឺបាន4អញ្ចឹង4លើ3អញ្ចឹងប្រភេទនេះគឺបង្រួមមិនបានទេបាទចម្លើយវាឃើញ3ភាគ4ទុកវាប៉ុណ្ណឹងបាទសម្រាប់លំហាត់អនុវត្តគឺបងអូនត្រូវធ្វើប្រភេទបាទអញ្ចឹងគឺ4ភាគ15បូកនឹង11បាទ11ភាគ15ដែរស្មើបាទស្មើប្រមាណបាទចង់បងប្អូនអនុវត្តទាំងអស់គ្នាបាទសូមអរគុណ